5យ៉ាងគឺជាឧបសគ្គដ៏ធំដែលបំផ្លាញក្តីស្រមៃនិងអនាគតរបស់អ្នកអ្នកណាដែលយល់ថាខ្លួនកំពុងតែមានចំណុចមិនល្អទាំង5យ៉ាងនេះគួរតែប្រញាប់បោះបង់ចោលជាបន្ទាន់កុំឲ្យហួសពេលព្រោះតែចំណុចទាំងនេះនឹងក្លាយជាឧបសគ្គដ៏ធំបំផុតដែលអាចបំផ្លាញនូវក្តីស្រមៃនិងអនាគតរបស់អ្នកបានយ៉ាងងាយ1ការភ័យខ្លាចការភ័យខ្លាចគឺជាឧបសគ្គដ៏សំខាន់បំផុតមួយដែលអាចរារាំងមនុស្សមិនឲ្យបន្តសុបិនរបស់ពួកគេការភ័យខ្លាចនៃការបរាជ័យការភ័យខ្លាចនៃការមិនស្គាល់ការភ័យខ្លាចនៃការបដិសេធការភ័យខ្លាចនៅអ្វីដែលអ្នកដទៃនឹងគិតការភ័យខ្លាចទាំងអស់នេះអាចរារាំងអ្នកពីហានិភ័យឬដាល់ចេញពីតំបន់សុខស្រួលរបស់អ្នក2ខ្វះការផ្ដោតអារម្មណ៍ប្រសិនបើអ្នកមិនមានគំនិតច្បាស់លាស់អំពីអ្វីដែលអ្នកចង់សម្រេចវាបានវាពិតជាពិបាកនៅក្នុងការឈ្មោះទៅរកគោលដៅនោះបើគ្មានគោលដៅជាក់លាក់ណាមួយក្នុងចិត្តអ្នកទេអ្នកអាចនឹងដឹងថាខ្លួនឯងវង្វេងដែលគ្មានគោលដៅនិងខ្វះការជំរុញដើម្បីធ្វើសកម្មភាព3ការនិយាយថាខ្លួនឯងអវិជ្ជមានវិធីដែលអ្នកនិយាយជាមួយខ្លួនឯងអាចជាឥទ្ធិពលយ៉ាងខ្លាំងដល់សមត្ថភាពរបស់អ្នកនៅក្នុងការបន្តក្តីសុបិនរបស់អ្នកប្រសិនបើអ្នកតែងតែប្រាប់ខ្លួនឯងថាអ្នកមិនល្អគ្រប់គ្រាន់ឬថាអ្នកមិនអាចធ្វើវាបានទេអ្នកទំនងជាបាត់បង់ការលើកទឹកចិត្តនិងបោះបង់ក្តីស្រមៃរបស់អ្នក4ខ្វះការតស៊ូការសម្រេចក្តីសុបិនរបស់អ្នកជារឿយៗទាមទារមកនូវការខំប្រឹងប្រែងការលះបង់និងការតស៊ូប្រសិនបើអ្នកលះបង់ដោយងាយពេកពេលប្រឈមមុខនឹងបញ្ហាឬឧបសគ្គអ្នកអាចតស៊ូដើម្បីឈានទៅរកគោលដៅរបស់អ្នក5កង្វះការគ្រប់គ្រងការមានប្រព័ន្ធគ្រប់គ្រងដ៏រឹងមាំអាចធ្វើឲ្យមានការផ្លាស់ប្ដូរយ៉ាងធំធេងនៅក្នុងសមត្ថភាពរបស់អ្នកដើម្បីសម្រេចនូវក្តីសុបិនរបស់អ្នកការនៅជុំវិញខ្លួនជាមួយនឹងមនុស្សដែលលើកទឹកចិត្តនិងជឿជាក់លើអ្នកអាចផ្ដល់ឲ្យអ្នកនូវទំនុកចិត្តនិងការលើកទឹកចិត្តដើម្បីបន្តធ្វើការឆ្ពោះទៅរកគោលដៅរបស់អ្នកទោះបីជាមានការលំបាកក៏ដោយ។